រៀននៅស្រុកយួនចេះភាសាយួនស្ទាត់ទី2អ្នកអង្គម្ចាស់សុផានុវង្សប្រមុខរដ្ឋនិងជាឧបនាយករដ្ឋមន្ត្រីនោះហៈភូមិសាវ៉ានមានប្រពន្ធយួនឪពុកនាយករដ្ឋមន្ត្រីកៃសនភូមិវិហានជាជនជាតិយួនទៀតសុផានុវង្សនិងកៃសនភូមិវិហានរៀននៅស្រុកយួនចាប់ពីឆ្នាំ1975មកយួនដាក់ទ័ពនៅស្រុកលាវប្រមាណ 50,000 នាក់ហើយមិនអនុញ្ញាតឲ្យលាវមានទីហ៊ួនទីហ៊ានលើសពី 10,000 នាក់ទេដំណើរគ្នានោះយួនដាក់ជំនាញការខាងស៊ីវើ 6,000 នាក់ហើយបញ្ចូលប្រជាជនយួនប្រមាណ 100,000 នាក់ឲ្យរស់នៅតាមខេត្តលាវព្រមទាំងបញ្ចូលកងភ្នាក់ងារសម្ងាត់ប្រមាណ 800 នាក់ធ្វើការនៅលាវក្នុងឆ្នាំ 1978 រីឯនាយទីហ៊ានខ្មែរវិញគេកំពុងរងចាំវិញទៅរៀនសុកយួនដើម្បីត្រឡប់មកវិញឡើងផ្កាយផ្លោះចំពោះបញ្ហាអធិបតេយ្យឯករាជ្យភាពបូរណភាពទឹកដីជាតិខ្មែរវិញអាយ៉ងក្បត់ជាតិហ៊ុនសែនមិនហ៊ានលើកទៅតវ៉ាទាមទាររកខុសត្រូវតាមច្បាប់អន្តរជាតិឡើយដោយសារតែមានសន្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការយួនកម្ពុជាឆ្នាំ1979រយៈកាល20ឆ្នាំរួមនឹងកិច្ចព្រមព្រៀងជាច្រើនឯទៀតដូចជាសន្ធិសញ្ញាឆ្នាំ1982 1983 1985ជាដើមដោយលោកផាណូនិងលោកមែនកៅបានលើកយកមកអញ្ចឹងលោកសែនសានកាលដែលនៅជាប្រធានរដ្ឋនសីជាតិរំដោះជាតិប្រជាពលរដ្ឋខ្មែរបានប្រាប់សហគមន៍ខ្មែរនិងបរទេសប្រមាណពាក់កណ្ដាលទសវត្ស1980ថារដ្ឋការក្រុងហាណូយបានបញ្ជូនជនជាតិយួនប្រមាណ2លាននាក់មករស់នៅប្រទេសកម្ពុជាដោយខុសច្បាប់ហើយឥឡូវនេះមានឡើងដល់ជាង8លាននាក់ទៅហើយបានសេចក្តីថាចាំទសវត្ស1980លោកតាសឿនសានក៏បានមានប្រសាសន៍ថាយួនហាណូយបានបញ្ជូនជាតិបញ្ជូនប្រជាពលរដ្ឋយួនមក2លាននាក់ទេឆ្នាំ1980ប៉ុន្តែមកដល់ឆ្នាំ2019-2020នេះយើងរកឃើញថាយួនមាននៅស្រុកខ្មែរលើសពី8លាននាក់បាត់ហើយបើយោងទៅតាមស្ថិតិទៅតាមចម្រឿនប្រជាពលរដ្ឋខ្មែរឆ្នាំ1979-1980មានតែ3,700,000នាក់ទេដូច្នេះมันអាចមានដល់16លាននាក់ដល់សប្តាហ៍ទេគឺដូច្នេះខ្មែរមានគឺថាយើងរួមទៅគឺថាក្រោមជនជាតិយួនទៅទៀតចំនួនជនជាតិយួនទៅទៀតសំណួរដែលខ្មែរត្រូវសួរនោះថាតើយួនប្រមាណលាននាក់នោះចាក់ចេញពីស្រុកខ្មែរទៅស្រុកគេវិញហើយឬនៅកំហុសកែមិនបានការពៀមិនកើតជួយមិនរួចចំពោះអាយ៉ងហ៊ុនសែនហើយជាប់ក្នុងប្រវត្តិសាស្ត្រលុបមិនបាននោះគឺត្រង់ថាអាយ៉ងនេះមិនបានប្រកាសផ្លូវការលុបចោលសន្ធិសញ្ញាកិច្ចព្រមព្រៀងខុសច្បាប់ទាំងឡាយចុះហត្ថលេខាជាមួយក្រុងហាណូយក្នុងរយៈពេលទប់យួនត្រួតត្រាជាង10ឆ្នាំពេលខ្មែរមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស្ដីអំពីកម្ពុជាឆ្នាំ1991ដែលលោកព្រឹទ្ធាចារ្យហំឆៃលីបានមានប្រសាសន៍អំបញ្ញមិញថាសៀអនុបានសួរទៅហ៊ុនសែនហ៊ុនសែនថាទុកឲ្យគឺគណៈកម្មការព្រំដែនគេទៅចែកដោះស្រាយជាមួយនឹងយួនទៅបាទកន្លែងនេះហើយតែជាខុសធនជាទីបំផុតរឿងអធិបតេយ្យនិងឯករាជ្យភាពជាខ្មែរយួនមិនគ្រប់ទេគេដាក់កងកម្លាំងប្រដាប់អាវុធពីកងអង្គភាពយោធាក្នុងដីខ្មែរតាមតំបន់ព្រំដែនដើម្បីការពារប្រយោជន៍របស់គេមាននៅខេត្តរតនគិរីមណ្ឌលគិរីកណ្ដាលស្វាយរៀងនិងតាកែវទសវត្ស1960យួនក៏បោះទីតាំងមូលដ្ឋានទ័ពក្នុងដីខ្មែរនៅភាគឦសានឥតកោតក្រែងសម្ដេចនរោត្តមសីហនុលោកមនីសុំដាក់ឯកសារ CIA ដើម្បីបង្ហាញពីកន្លែងទាំងបាត់យោងលើឯកសារសម្ងាត់របស់ CIA
ស្ដីពីរចនាសម្ព័ន្ធចលនាកុម្មុយនិយមនៅកម្ពុជាគិតត្រឹមឆ្នាំ1962ផែនទីលោកមនីបើសិនជាអាចដាក់បានសូមដាក់អាផែនទីនេះជាឯកសារសម្ងាត់របស់ CIA ដើម្បីបង្ហាញអំពីរចនាសម្ព័ន្ធចលនាកុម្មុយនិយមក្នុងប្រទេសកម្ពុជាគិតត្រឹមឆ្នាំ1962ខេត្តដែលមានគូសបន្ទាប់ពីក្រោមសុទ្ធតែមានរចនាសម្ព័ន្ធយួនមិនថាខេត្តនៃជិតព្រំដែនប្រទេសថៃទូយ៉ាងខេត្តសៀមរាបឬបាត់ដំបងនោះទេរហូតដល់ឆ្នាំ1970រចនាសម្ព័ន្ធនឹងទាហានយួនមានពាសពេញប្រទេសកម្ពុជាទាហានយួននេះហើយដែលបានបោកបន្ថែមលើទាហានកុម្មុយនីស្តខ្មែរក្រហមក្នុងការផ្ដួលរំលំរបបលោកសេនាប្រមុខលន់នល់ក្នុងពេលដ៏ខ្លីទាហានខ្មែរក្រហមបានកើនឡើងពីត្រឹមប្រហែលប៉ុន្មានពាន់នាក់នៅឆ្នាំ1970រហូតដល់70,000នាក់នៅឆ្នាំ1972ពេលគឺទាហានខ្មែរក្រហមភាគច្រើនលើសលប់ជាទាហានរបស់យួនអាចតាមសៀវភៅ The Search and China War ដោយអ្នកនិពន្ធអូតអាឌីវីស្តេតនិងសូហ្វីឃ្វីនជិតក្នុងទំព័រទី8ក្រោយពីដណ្ដើមអំណាចបានរួចហើយពលពតចាប់ផ្ដើមសើរើបោះសម្អាតអ្នកដែលជាប់ពាក់ព័ន្ធជាមួយក្រុមចក្រពត្តិនិយមអាមេរិកក្រុមកាស៊ីបេនិងក្រុមពាក់ព័ន្ធជាមួយយួនហើយប្រថ្នារំដោះប្រទេសខ្មែរឲ្យចេញផុតទាំងស្រុងពីយួននោះជាយ៉ាងណាខ្សែស្រឡាយរបស់យួនក្នុងរបបខ្មែរក្រហមមានភាពស្មុគស្មាញស៊ីជម្រៅនិងចាក់ស្រេះខ្លាំងរហូតដល់ធ្វើឲ្យផែនការរបស់ពលពតត្រូវបរាជ័យនិងរៀបដាល់ដល់ប្រជាជនខ្មែរទូទៅយ៉ាងច្រើនជាលទ្ធផលប្រជាជនខ្មែរយ៉ាងច្រើនសម្លាប់ក្នុងរបបនេះនេះគឺជាអ្នកកសែតដែលគេបានសរសេរពីរឿងនេះនៅអាយុចុងក្រោយរបស់ខ្លួនពលពតក្នុងបទសភាជាមួយអ្នកកសែតបារាំងបានរៀបរាប់ពីការសោកស្ដាយអសមត្ថភាពកង្វះបទពិសោធន៍និងភាពក្មេងខ្ចីរបស់ខ្លួនដែលធ្វើឲ្យរបបខ្មែរក្រហមបរាជ័យក្នុងការកម្ចាត់នយោបាយទាំងនេះពលពតបានបន្តផ្ដំផ្ញើថាយួនមិនដែលលែងខ្មែរនោះទេនៅទសវត្ស1960ចំពោះបញ្ហាជំនួញជាមួយគ្នារវាងប្រទេសកម្ពុជានិងយួនវិញស្ថិតិក្នុងឆ្នាំ2008តែមួយបង្ហាញថាកម្ពុជានាំទំនិញចូលពីយួនមានចំនួនជាង 19% នៃបរិមាណជំនួញសរុបទ្វេភាគីរីឯទំនិញនាំចេញពីកម្ពុជាទៅយួនវិញមានត្រឹមតែ 4.5% នៃបរិមាណជំនួញសរុបទ្វេភាគីជាទូទៅហោស្រាប់ក្នុងឆ្នាំ2018បង្ហាញថាប្រទេសយួននាំចូលទំនិញមកស្រុកខ្មែរមានទឹកប្រាក់ប្រមាណ3,000,000,000ដុល្លារប៉ុន្តែប្រទេសកម្ពុជានាំទំនិញទៅប្រទេសយួនមានទឹកប្រាក់7,460,000,000ដុល្លារតែប៉ុណ្ណោះទំនិញធំៗពីខ្មែរមានផលិតផលកសិកម្មជាគ្រាប់ស្វាយចន្ទីកៅស៊ូនិងឈើហូបឈើអារុនេះមិនទាំងរាប់បញ្ចូលចំនួនជាមួយប្រទេសឯទៀតក្នុងសហគមន៍អាស៊ានដែលមិនសម្បូរធនធានធម្មជាតិនោះដែរចំណែកឯវិស័យនយោបាយតាក់ទងនឹងប្រជាករដែលមានន័យថាពួកជនចំណុះប្រទេសរាជរដ្ឋាភិបាលនៃបកប្រជាជនកម្ពុជាដឹកនាំដោយអាយ៉ងហ៊ុនសែនបានផ្ដល់សិទ្ធិចូលសញ្ជាតិព្រមទាំងផ្ដល់សិទ្ធិធ្វើបានសម្គាល់លំនៅឋានអចិន្ត្រៃយ៍ដល់ជនជាតិយួនជាច្រើនតែខ្មែរម្ចាស់នគរមិនបានដឹងពិតប្រាកដនោះទេក្រសួងមហាផ្ទៃផ្សាយឲ្យដឹងត្រឹមតែផ្ដល់បានពលលឿងចំនួនប្រមាណ40នាក់ប៉ុណ្ណោះរីឯមសៀសំរាំងស៊ីមសៀឃាតករឈាមត្រជាក់ខាងបកជំទាស់វិញគឺបកខ្មោចហៅអតីតបកសង្គ្រោះជាតិកម្ពុជាក៏បានបង្ហាញអំពីបំណង
ផ្ដល់សញ្ជាតិផ្ដល់បានលឿនដល់ជនជាតិយួនឲ្យស្របច្បាប់ប្រមាណ 250,000 អ្នកដែរមិនទាំងដឹងថាចំនួនជនជាតិយួនពិតប្រាកដមានប្រមាណអ្នកផងមេដឹកនាំប្រទេសអាស៊ានត្រៀមបញ្ចូលគ្នាចំហទីផ្សារបានចំហព្រំដែនចុងឆ្នាំ2015នៅប្រទេសម៉ាឡេស៊ីប៉ុន្តែមានប្រទេសខ្លះថាមិនទាន់ចូលទាំងស្រុងព្រោះច្បាប់ប្រទេសខ្លះមិនទាន់បានរៀបចំបានល្អមេដឹកនាំក្រុងហាណូយប្រមាណឃើញថាជាឱកាសល្អម្ដងទៀតហើយគេស្នើចូលគ្នាត្រឹមតែប្រទេស3សិនវៀតណាមកម្ពុជានិងលាវដោយគំនិតរបស់គេសហព័ន្ធនៅចិនចាយោងតាមការវិភាគបូកសងគុណចែកពីឯកសារនានារួមនឹងព័ត៌មានពីប្រភពច្បាប់ច្បាស់ការយើងបានដឹងថាមេដឹកនាំក្រុងហាណូយបានឆ្នៃរៀបរបាយរូបភាពក្នុងទម្រង់សមាហរណកម្មសេដ្ឋកិច្ចសហគមន៍អាស៊ានបង្កើតពលរដ្ឋប្រទេសកម្ពុជាឲ្យបានចំនួន20លាននាក់លាវឲ្យបាន10លាននាក់នៅឆ្នាំ2021ដោយបញ្ចូលប្រជាជនយួនក្នុងប្រទេសទាំងពីរតាមពិតគេមិនបាច់បញ្ជូនប្រជាជនយួនថែមទៀតទេព្រោះប្រជាជនយួនមាននៅស្រុកខ្មែរនិងស្រុកលាវរួចស្រេចបាត់ទៅហើយបាទនេះសបញ្ជាក់ឲ្យឃើញថាចំនួនប្រជាពលរដ្ឋខ្មែរដែលគេប្រជាពលរដ្ឋដែលថាមាននៅស្រុកខ្មែរ16លាន17លានអ្នកនេះគឺថាលទ្ធផលគេបានគ្រោងទុករួចទៅហើយយួនវាបានរៀបចំហើយថាវានឹងធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានចំនួនដល់20លានអ្នកហើយលាវឲ្យបាន10លានអ្នកតាមពិតគឺថាគោលបាររបស់វាដើម្បីឲ្យឡើងដល់20លានអ្នកនៅប្រទេសខ្មែរ10លានអ្នកនេះគឺវាបញ្ចូលប្រជាជនយួនក្នុងប្រទេសទាំងពីរបានគេថាវារុញប្រជាជនយួនរបស់វាមកឲ្យចូលមកទៅស្រុកខ្មែរដើម្បីដំឡើងទួលលេខឲ្យបានឡើងដល់20លានហើយនឹងលាវឲ្យបាន10លាននេះហើយដែលជាហានិភ័យនោះរីឯខ្មែរក្រីក្រមិនរស់នៅក្នុងស្រុកជាង2លានអ្នកទៅស៊ីឈ្នួលគេនៅប្រទេសថៃឡង់50,000អ្នកនៅប្រទេសខាងកូរ៉េខាងត្បូងខ្លះទៀតរត់ចោលស្រុកដោយសារដើរតាមនយោបាយបកប្រឆាំងបើពីចារណាឲ្យបានល្អអន់ខ្មែរជាតិនិយមដែលនាំគ្នាបង្កើតគណៈបកនយោបាយទៅចូលរួមបោះឆ្នោតឆ្នាំ2023ជាមួយរបបសព្វថ្ងៃគេហៅថារបបរាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញជាការឈានខុសបែបរវើរវាយស្រមើស្រមៃជាមច្ឆាទិដ្ឋិឬសេចក្តីយល់ឃើញខុសជាមច្ឆាកមន្តឬការងារខុសខាតពេលវេលាកម្លាំងកាយនិងថវិកា2022ឬ2023ការបោះឆ្នោតនឹងមានរបៀបរៀបរយសេរីយុត្តិធម៌សុចរិតមានតម្លាភាពមិនបាច់មានបញ្ជីឈ្មោះខ្មោចមិនបាច់រួចបន្លំខ្លែងលទ្ធផលអ្វីទេព្រោះគេមានឈ្មោះអ្នកបោះឆ្នោតជាខ្មែរគ្រប់គ្រាន់នៅខាងគណៈបកប្រជាជនកម្ពុជារួចបាត់ទៅហើយអាយ៉ងហ៊ុនសែនក្តីអស់លោកអ្នកណាផ្សេងក្តីនឹងឈ្នះឆ្នោត 100% លែងមានការដកកៅពីរដ្ឋសភាពីបកដតីឬលំនាយបកដតីទៀតហើយអ្នកណាមិនហៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដនោះអ្នកជាតិនិយមខ្មែរទាំងអស់នោះគ្រាន់តែនាំគ្នាទៅលេងល្បែងកំដរបរទេសយួននឹងខ្មែរហាណូយនិយមតែប៉ុណ្ណោះឲ្យកាន់កាប់មាតុភូមិខ្មែរស្របច្បាប់តែប៉ុណ្ណោះដោយអស់លោកព្រះតេជោអស់លោកមែនកៅបានមានប្រសាសន៍ហើយទៅចូលរួមបោះឆ្នោតលោកសុភ័ណ្ឌបងប្អូនជាប្រជាខ្មែរគ្រាន់ទៅទុកជើងក្រែគេឲ្យគេស្របច្បាប់តែប៉ុណ្្នឹងទេប៉ុន្តែអ្នកដែលគ្រប់គ្រងប្រទេសគឺគណៈបកយួនដល់ដែរនេះជានយោបាយរួមវងបបពិសោធន៍ចាក់កន្ទុយលេខឆ្នោតលោកមើលស្មានស្មានបានគេថាដូចលេខឆ្នោតអញ្ចឹងលោកសុភ័ណ្ឌចូលរួមបោះឆ្នោតទេលោកបានមកកៅអីលោកសុភ័ណ្ឌហើយលោកបានមកកៅអីទេលោកចូលរួមបោះឆ្នោតទេលោកគេឲ្យពេលឲ្យស៊ីពេលលោកសុភ័ណ្ឌលោកចេះទៅបាទខ្មែរជាតិនិយមពិតប្រកប
ខាត់ពេលវេលាជាច្រើនទស្សវត្សមកហើយគឺបណ្ដោយឲ្យឱកាសល្អល្អកន្លងពោះទៅទី2ដើរតាមគន្លងនយោបាយខ្លោះធ្លោយភ្លបភ្លៀងរបស់អ្នកធ្វើនយោបាយមួយចំនួនតែគិតខុសយល់ឃើញខុសដើរខុសធ្វើខុសម្ដងហើយម្ដងទៀតហើយសង្ឃឹមថាបើខុសរឿងដល់ដល់ដល់នោះ10ដងយ៉ាងហើយក៏អាចនឹងទៅម្ដងដែរនេះគឺគំនិតរបស់ពួកដែលទៅបង្កើតគណៈបកលោកសុភ័ព្ទអញ្ចឹងហើយបានយើងដើរខុសវិចារដងពេកបានឧត្តមក្រឹត្យប្រសាខ្មែរជួយខ្មែររំដោះជាតិឯឧត្តមស្រស់ស្រាចារបណ្ឌិតដំចារីគាត់មានប្រសាថាទុកឲ្យ40ឆ្នាំឲ្យលោកសុភ័ព្ទធ្វើមិនចេញទេមិនមែនមកស្អែកទេបានធ្វើចេញទេដូច្នេះគាត់មិនចេញម្ដងយើងមិនចេញម្ដងឧត្តមក្រឹត្យប្រសាខ្មែរជួយខ្មែររំដោះជាតិចេញប្រកាសគឺថាពេញទីជាសាធារណៈថាយើងអត់ចូលរួមបោះឆ្នោតទេយើងទៅឈូសរបបនឹងចោលដាក់ទៅជារបបសាធារណរដ្ឋខ្មែរយើងអត់ទៅចូលទប់ជើងគ្រែដើម្បីឲ្យរបបអាយ៉ងដេញឆានសពថ្ងៃឲ្យរបបដែលប្រកាសដល់យួនកុម្មុយនីសយួនតាំងពីឆ្នាំ1930មកម្លេះឲ្យមកកាន់កាប់យើងទៅប្រកបកិច្ចឲ្យគេទេលោកសុភ័ព្ទដូច្នេះយើងអត់ទៅការទៅប្រកបកិច្ចឲ្យគេទេលោកសុភ័ព្ទនេះជាការគិតដែលជន់លប់សតិដែលអ្នកប្រាជ្ញអល់ប៊ែរអិនស្តែនហៅថាភាពចង្គួតក្នុងពេលខ្មែរខាត់ពេលបានសន្ធឹកប្រចាំមិត្តបរទេសបានចំណេញប្រយោជន៍រហូតគឺរីកទឹកដីបញ្ចូលប្រជាករមកក្នុងស្រុកខ្មែរទាញផលពីធនធានធម្មជាតិខ្មែរគ្រប់ទិសទីគ្មាននរណាប្រឆាំងខ្មែររួញខ្លួនយួនរីកទឹកដីអ្នកប្រាជ្ញខ្មែរសម័យនេះបន្តវិរៈជនខ្មែរសម័យមុនថាខុសចាញ់បោកបរទេសប៉ុន្តែគេក៏មិនទាន់រកទៅឃើញដែរដំណើរបបាយនេះខ្មែររើខ្លួនមិនរួចទេមួយជាតិនេះនៅទីអបសានគេនឹងហៅខ្មែរថាអាណិកជនទៅថ្ងៃមុខលោកសុភ័ព្ទនេះចំលើកមកគឺថាអ្វីៗចង់បង្ហាញឲ្យឃើញថាជាចំណិចគឺថាឈ្មោះទៅរកជាកតាឈ្មោះឈានទៅរកថាប៉ុនអឌុចិនមានចំណិចមួយទៀតលោកសុភ័ព្ទបងប្អូនជនខ្មែរដែលយើងអត់បានយកលើកមកនិយាយចំលើកចំណិចមួយទៀតគឺក្តៅជាទីបំផុតគឺចំណិចដែលអាមេសៀហ៊ុនម៉ាណែតហៅលេដឹកណែតជួបពិភាក្សាការងារជាមួយសម្ព័ន្ធយុវជនកុម្មុយនីសហូជីមិញនៅពេលថ្មីៗនេះគឺកន្លែងនេះគេមិនដែលបាននិយាយទេលោកមនីចាក់រូបនឹងទៅឲ្យឃើញគេទៅជួបគ្នានៅកន្លែងហ្នឹងសម្ព័ន្ធយុវជនកុម្មុយនីសហូជីមិញគឺជាស្ថាប័នសង្គមនិងនយោបាយយុវជនដ៏ធំបំផុតនៅយួនស្ថាប័ននេះត្រូវបានបង្កើតឡើងនៅខែមីនាឆ្នាំ1931ហើយត្រូវបានដឹកនាំនិងបណ្ដុះបណ្ដាលដោយខ្មោចហូជីមិញបច្ចុប្បន្នស្ថាប័ននេះស្ថិតនៅក្រោមការដឹកនាំរបស់បកកុម្មុយនីសយួនបើយោងតាមការចេញផ្សាយផ្លូវការរបស់គណៈបកប្រជាជនកម្ពុជាឬគណៈបកប្រជាជនបដិវត្តកម្ពុជាដែលជាគណៈបកបង្កើតដោយខ្មោចហូជីមិញដែរនៅថ្ងៃទី28ខែមិថុនា1951កាលពីព្រឹកថ្ងៃទី9ខែសីហាឆ្នាំ2022លេខដឹកណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទដែលជាមេបញ្ជាការកងទ័ពជើងទឹកបានដឹកនាំគណៈប្រតិភូយុវជនកម្ពុជាចូលជួបពិភាក្សាការងារជាមួយសម្ព័ន្ធយុវជនកុម្មុយនីសហូជីមិញឬសហភាពយុវជនកុម្មុយនីសហូជីមិញ The Ho Chi Minh Communist Youth Union នៅទីក្រុងហាណូយជំនួបពិភាក្សានេះគឺធ្វើឡើងជាមួយវីខ្វាងហ៊ុយលេខាអចិន្ត្រៃយ៍និងជាលេខាទី1ស្ដីទីនៃសហភាពយុវជនមជ្ឈិមបកកុម្មុយនីសហូជីមិញនៅទីស្តីការសហភាពយុវជនកុម្មុយនីសហូជីមិញនៅទីក្រុងហាណូយសាធារណរដ្ឋសង្គមនិយមវៀតណាមប្រវត្តិសហភាពយុវជនកុម្មុយនីសហូជីមិញ
ឯកផ្នែកឯកតាមគេហទំព័រផ្លូវការរបស់សហភាពយុវជនកុម្មុយនីសហូជីមិញស្ថាប័ននេះត្រូវបានបង្កើតនិងបណ្ដុះបណ្ដាលផ្ទាល់ដោយខ្មោចហូជីមិញដែលយួនហៅថាបិតាស្ថាបនិកប្រទេសវៀតណាមក្រោយពីមើលឃើញតួនាទីដ៏សំខាន់របស់ចលនាយុវជនវៀតណាមសម្រាប់ការអភិវឌ្ឍប្រទេសនិងការកើនឡើងចំនួនយុវជនចាប់តាំងពីថ្នាក់មូលដ្ឋានដល់ថ្នាក់ជាតិនិងដោយមានការយល់ស្របពីការិយាល័យនយោបាយគណៈបកមជ្ឈិមបកនិងហូជីមិញសន្ធិបាតលើកទី3របស់បកកុម្មុយនីសយួនក្នុងឆ្នាំ1961បានជ្រើសរើសយកថ្ងៃទី26ខែមីនាឆ្នាំ1931ជាថ្ងៃចាប់កំណើតរបស់សម្ព័ន្ធយុវជនក្រោមឈ្មោះផ្លូវការថាសហភាពយុវជនកុម្មុយនីសយួនសហភាពយុវជនកុម្មុយនីសហូជីមិញមានរួមបញ្ចូលដោយយុវជនជឿនលឿនមោះមុតបដិបត្តិតស៊ូដើម្បីគោលដៅគណៈបកកុម្មុយនីសវៀតណាមនិងឧត្តមគតិឯករាជ្យជាតិផ្សារភ្ជាប់ជាមួយរបបសង្គមនិយមនិងប្រទេសខ្លាំងចាប់តាំងពីថ្ងៃបង្កើតរហូតដល់បច្ចុប្បន្នស្ថាប័ននេះបានបដូរឈ្មោះជាច្រើនដងដើម្បីឲ្យស្របនឹងមហិច្ឆតានិងគោលបំណងរបស់បកកុម្មុយនីសវៀតណាមពីឆ្នាំ1931ដល់ឆ្នាំ1936ឈ្មោះថាសហភាពយុវជនកុម្មុយនីសវៀតណាមនិងសហភាពយុវជនកុម្មុយនីសឥណ្ឌូចិនមានពាក្យឥណ្ឌូចិនដែរបងប្អូននៅឆ្នាំ1937ដល់ឆ្នាំ1939មានឈ្មោះថាសហភាពយុវជនប្រជាធិបតេយ្យឥណ្ឌូចិនពីចុងឆ្នាំ1939ដល់ឆ្នាំ1941មានឈ្មោះថាសហភាពយុវជនប្រឆាំងចក្រពត្តិនិយមឥណ្ឌូចិនពីខែឧសភាឆ្នាំ1941ដល់ឆ្នាំ1956មានឈ្មោះថាសហភាពយុវជនសង្គ្រោះជាតិចាប់ពីថ្ងៃទី25ខែតុលាឆ្នាំ1956ដល់ឆ្នាំ1970មានឈ្មោះថាសហភាពពលករវៀតណាមចាប់ពីខែកុម្ភៈឆ្នាំ1970ដល់ខែវិច្ឆិកាឆ្នាំ1976មានឈ្មោះថាសម្ព័ន្ធយុវជនពលករហូជីមិញចាប់ពីខែធ្នូឆ្នាំ1976ដល់បច្ចុប្បន្នមានឈ្មោះថាសហភាពយុវជនកុម្មុយនីសហូជីមិញក្នុងដំណើរបដិវត្តរបស់បកកុម្មុយនីសវៀតណាមសហភាពយុវជនកុម្មុយនីសហូជីមិញបានឆ្លងកាត់ការតស៊ូបដិវត្តនិងភារកិច្ចផ្សេងៗចាប់ពីវៀតណាមខាងជើងកណ្ដាលរហូតដល់ការបង្រួបបង្រួមវៀតណាមខាងជើងនិងខាងត្បូងនៅឆ្នាំ1975ដូច្នេះទើបឈ្មោះរបស់ស្ថាប័ននេះត្រូវបានផ្លាស់ប្ដូរទោះបីប្ដូរឈ្មោះពីមួយទៅមួយប៉ុន្តែស្មារតីគ្រឹះរបស់សហភាពយុវជនកុម្មុយនីសហូជីមិញមិនផ្លាស់ប្ដូរទេគឺដើរតាមមនោគមវិជ្ជារបស់បកនិងគំនិតរបស់ខ្មោចហូជីមិញក្នុងដំណើរទស្សនកិច្ចទៅប្រទេសយួននេះ